ឥឡូវដាច់ភ្លើងមកហើយបងប្អូនអើយនៅក្នុងផ្សារឥឡូវអវ៉ាន់របស់យើងបងបងប្អូនផ្ញើតាមខេត្តមក4កញ្ចប់4ណា1 2 3 4 4ហ្នឹង44ខេត្តផ្សេងគ្នាទាំងអស់ហើយឥឡូវសំខាន់ភ្លើងដាច់ការងារចាស់យើងធ្វើមិនទាន់ហើយក្នុងសិតតែនៅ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 ក្នុងនេះនៅអានេះឲ្យសិននៅទាំងអស់ឬនៅអូយសិតតែនៅនិយាយទៅ កាំងជាងហ្មងកាំងងារនឹងធ្វើពីណាទៅណាដល់ពេលវាកាំងគ្រប់ការងារអញ្ចឹងហើយនៅក្នុងប្រអប់នេះ នេះហ្មងបើស្ដាច់តិចហ្មង ដាច់ stop stop ក៏ដាច់តិចដែរដាច់ភ្លើងពេញ stop ហើយនេះសកាងារនៅក្នុងនេះនៅសកាងារទាំងអស់និយាយទៅធ្វើអត់តាន់អានេះ15អានេះ14នេះ15ហើយនេះមកខែទៀតហើយឥឡូវបើភ្លើងដាច់អញ្ចឹងសួរថាធ្វើតាមណាកែឥឡូវជាស្រ័យផងបងប្អូនអើយមានអង្គុយផឹកកាហ្វេម្សិលមិញជាប់ទៅពេទ្យថ្ងៃនេះភ្លើងដាច់អូយកោហ្មងមើលមកវិខែណាខ្លះបងមើលរាយរាប់មួយមួយមើលអឺមកពីណានេះជួយនេះមកពីណាអដមមានជ័យអដមមានជ័យមួយអានេះស្អីគេត្បូងឃ្មុំនេះគេ កំពត កពតនេះស្អីគេរតនគិរីស្រុកស្អីគេស្រុកបរកែវរតនគិរីនិយាយទៅអរគុណមែនតើបងប្អូនតាមខេត្តតែអធិស្ឋានសម្រាប់ភ្លើងបាត់នេះដឹងថាការងារយើងយឺតយ៉ាវកម្រិតណាទៀតទេព្រោះម្សិលមិញជាងជាប់ទៅពេទ្យហើយថ្ងៃនេះមកភ្លើងដាច់ទៀតហើយការងារសើបងប្អូនប្រញាប់ហើយអានេះឲ្យសើខូចសេវានេះអានេះខូចសេវាបងប្រុសម្ចាស់គាត់ប្រញាប់ទៀតណាហើយឥឡូវមិនទាន់បានធ្វើហងនេះសេវា ខូចបាត់ខូចសេវាហើយការងារនៅកាំងស្ដុកនៅហ្នឹង